ជម្រាបសួរពុកម៉ែបងប្អូនដែលនៅបណ្ដាញសង្គម Facebook ទាំងអស់ថ្ងៃនេះខ្ញុំមានរឿងអយុត្តិធម៌មួយចង់ឲ្យពុកម៉ែបងប្អូនជួយពុកម៉ែបងប្អូននៅបណ្ដាញសង្គម Facebook ទាំងអស់ជួយ Share ហើយជួយ Like រូបខ្ញុំបាទខ្ញុំបាទឈ្មោះហានីមលរស់ក្នុងខេត្តសៀមរាបដែលធ្វើការនៅហាងវិមានទ្របដែលតើរស់នៅតែពីអ្នកប្តីប្រពន្ធមានការលំបាកខ្លាំងណាស់ជាដំបូងខ្ញុំសូមគោរពទៅដល់អគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកតិប្របណ្ឌិតប៊ុននីហ៊ុនសែនឲ្យជួយរកយធលរកខ្ញុំបានពីព្រោះពេលនេះខ្ញុំមានការលំបាកណាស់ហើយក៏ខ្ញុំមានរឿងមួយចង់បដិងទៅលោកទាំងពីរដែលខ្ញុំរត់មានវីដេអូមានរូបថតមួយដែលជាគម្របដបអូអ៊ីឈីដែលត្រូវរូបឡានប៉ុន្តែគម្របប៉ិតគឺថាកែរបស់ខ្ញុំបានយកទៅបាត់ហើយចៃដន្យថ្ងៃមួយខ្ញុំបានទៅទិញអូអ៊ីឈីចំនួន2ដបអូឈីចំនួន2ដបហើយភ្លាមៗនៅខ្ញុំក៏បើកគម្របត្រូវរង្វាន់អូឈីឡានចំនួន1គ្រឿងហើយខ្ញុំក៏បានគិតថារង្វាន់នឹងប៉ិតឬក៏មិនប៉ិតក៏ខ្ញុំបានយកគម្របនោះយកទៅបង្ហាញអ្នកលក់ថារង្វាន់នឹងប៉ិតឬក៏មិនប៉ិតអ្នកលក់ក៏បានបញ្ជាក់ថារង្វាន់នឹងប៉ិតប្រកបហើយហើយភ្លាមៗនោះខ្ញុំក៏បានតំណាក់តំណងទៅក្រុមហ៊ុន OH ហើយក៏គាត់បានជ្រាបថាលោកខ្ញុំបានត្រូវរង្វាន់រថយន្តប៉ិតប្រកបមែនហើយក៏ខ្ញុំមិនបានគម្របនឹងហើយក៏ខ្ញុំមិនហ៊ានទុកខ្លួនឯងពីព្រោះកន្លែងដែលខ្ញុំស្នាក់នៅមិនសូវមានសុវត្ថិភាពក៏ខ្ញុំសម្រេចចិត្តថាយកគម្របដបនឹងយកទៅឲ្យនឹងថកែរក្សាទុកគាត់ក៏បានឆ្លើយថាគាត់ក៏បានរក្សាទុកឲ្យខ្ញុំប៉ុន្តែពីថ្ងៃក្រោយមកក៏គាត់បានសុំខ្ចីទូរស័ព្ទរបស់ខ្ញុំខ្ចីទូរស័ព្ទរបស់ខ្ញុំហើយខ្ញុំក៏ទៅប្រាប់ប្រពន្ធខ្ញុំថាថកែគាត់ខ្ចីទូរស័ព្ទមិនដឹងមូលហេតុអ្វីអញ្ចឹងបានប្រពន្ធរបស់ខ្ញុំគាត់ទៅសុំទូរស័ព្ទវិញប៉ុន្តែថៅកែគាត់មិនឲ្យទូរស័ព្ទខ្ញុំមកវិញទេគាត់បែរជាទិញទូរស័ព្ទថ្មីហើយនឹងឲ្យលុយខ្ញុំ50ដុល្លារថែមទៀតហើយខ្ញុំពេលដែលប្រពន្ធគាត់ទៅទារទូរស័ព្ទមកវិញគាត់ក៏បានស្ដីបន្ទោសឲ្យខ្ញុំថាក្រាន់តែរឿងទូរស័ព្ទប៉ុណ្ណឹងហើយចាំបាច់ទៅប្រាប់ប្រពន្ធហើយទៅអីហើយគាត់គម្រាមខ្ញុំថាបើសិនរឿងគម្របដបហ្នឹងគម្របដបអូឈីហ្នឹងបែកចប់ខ្សែទៅខាងក្រៅគាត់នឹងដេញខ្ញុំពីអ្នកប្តីប្រពន្ធចេញពីកន្លែងធ្វើការហើយនឹងរឿងគម្របដបហ្នឹងក៏គាត់បាននិយាយថាគាត់មិនបានយករបស់ខ្ញុំទេនេះរូបគម្របដបនេះបងប្អូនរូបគម្របដបរូបឡានហើយខ្ញុំសពថ្ងៃនឹងខ្ញុំក្រណាស់ខ្ញុំមិនដឹងថា
មានអវ័យជាទីពឹងទេខ្ញុំមានតាសំណាងដល់ត្រូវរង្វាន់ឡានមួយនឹងហើយបើគាត់ស៊ីដាច់អញ្ចឹងតើជីវភាពរបស់ខ្ញុំនឹងទៅជាយ៉ាងណាពុកម៉ែបងប្អូនជួយពិចារណាបើសិនជាបានគម្រប់ដំនឹងជីវភាពរបស់ខ្ញុំបែរជាអាចធូរស្រាលទៅមុខប៉ុន្តែបើសិនជាខ្ញុំមិនមានគម្រប់ដំនឹងតើជីវភាពខ្ញុំទៅជាយ៉ាងណាទៅវិញពុកម៉ែបងប្អូនហើយគាត់បានយកគម្រប់ដំនឹងទៅឲ្យបងប្អូនគាត់នៅភ្នំពេញយកទៅបើកធ្វើជាទ្រព្យសម្បត្តិរបស់គាត់ហើយគាត់គំរាមខ្ញុំថាបើសិនជារឿងនឹងឆាត់ឆាយទៅខាងក្រៅគាត់នឹងដេញខ្ញុំពីអ្នកប្តីប្រពន្ធចេញហើយនឹងគាត់ឲ្យប៉ូលីសមកចាប់ខ្ញុំអញ្ចឹងខ្ញុំមានតែមរៀបដៃ10សូមអំពាវនាវទៅអគ្គសេនាមហាបតីដេជោហ៊ុនសែននិងលោកជំទាវប៊ុននីហ៊ុនសែនឲ្យគាត់ជួយរុះខ្ញុំបានពីព្រោះខ្ញុំក្រណាស់បងប្អូនហើយខ្ញុំមានឃ្លីបវីដេអូមួយខ្ញុំមានឃ្លីបវីដេអូមួយដែលខ្ញុំសូមគម្រប់ដល់ពីគាត់វិញហើយគាត់គម្រាមនឹងប្តឹងប៉ូលីសឲ្យមកចាប់ខ្ញុំពីព្រោះស័ក្តិសិទ្ធិរបស់ខ្ញុំគឺជាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តកំពង់ចាមស្រុកកបងឃុំឃុំមីមុតភូមិម៉ាស៊ីនទឹកដែលនៅក្នុងផ្សារហ្នឹងពេញផ្សារអ្នកណាក៏បានដឹងដែរថារូបខ្ញុំបានត្រូវរង្វាន់អូអ៊ីឈីឡានចំនួន1គ្រឿងហើយនឹងផ្ទាល់គឺអ្នកលក់អូអ៊ីឈីឲ្យខ្ញុំនឹងធ្វើអាចធ្វើជាស័ក្តិសិទ្ធិបានចឹងខ្ញុំសូមអំពាវនាវទៅបងប្អូនទាំងអស់ដែលក្នុងបណ្ដាញសង្គម Facebook នឹងជួយแชร์ជួយ Like រូបខ្ញុំបានឲ្យមានភាពយុត្តិធម៌ហើយនឹងក្រុមហ៊ុន OHI សូមឲ្យលោកជួយរកយុត្តិធម៌ឲ្យខ្ញុំបានសូមអរគុណសូមជម្រាបលា